អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cake Money Online នៅថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីមួយទៀតហើយដែលរកលុយបានហើយនិយាយទៅងាយស្រួលទេកម្មវិធីនោះគឺយើងគ្រាន់តែលះកោកាទៅគឺយើងទូបានលុយអញ្ចឹងណាអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរចូលទៅកាន់ Play Store របស់គ្នាដើម្បីដំណើរកម្មវិធីនេះហ្នឹងហើយនេះគឺកម្មវិធីនេះពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបងប្អូនគ្នាអឺចូលមកកាន់ Play Store អាច search ឈ្មោះមួយនឹងទៅហ្នឹងហើយ search ឈ្មោះនោះអញ្ចឹងអាចអឺចុចនៅខាងក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនបងប្អូនងាយស្រួលអឺដំឡើងកម្មវិធីមួយនឹងហ្នឹងហើយដាក់ link ឲ្យខ្ញុំនឹងដាក់អឺលេខ code ដើម្បីទទួលបានអឺយកលេខ code ខ្ញុំទៅដាក់តែនឹងទទួលបាន 100,000 អឺ coin កាអឺពីកម្មវិធីនេះអូខេតើឥឡូវចុចដំឡើងចូលកម្មវិធីនេះបងប្អូនគ្នាតើឥឡូវខ្ញុំសូមទៅមើលឥឡូវថតស្គ្រីមដើម្បីប្រាប់ពីរបៀបចុចឈ្មោះហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនបងប្អូនគ្នាចូលទៅក្នុងកម្មវិធីហ្នឹងគឺវាលោតដំបងគឺលោតទម្រង់បែបហ្នឹងហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនបងប្អូនគ្នាអាចសាយអាសាយសាយអ៊ីងជាមួយនឹង Facebook ហ្នឹងហើយអាចសាយអ៊ីងជាមួយ Facebook នឹងឬក៏អា Gmail នេះគឺប្រហែលជាអត់មានទេហ្នឹងហើយនៅពេលយើងចុច Facebook ចុច Live Facebook ហ្នឹងទៅគឺវាលោត Facebook របស់យើងហើយហ្នឹងវានឹងឲ្យ connect ជាមួយនឹង Facebook យើងនៅពេលដែលចុចយ៉ាងហើយយើងចុចពាក្យថា confirm ហើយគឺវាលោតដល់តម្រងមួយនេះចុចតែកន្លែងនេះទៅគឺវាលោតដល់តម្រងនេះទៀតចុចកន្លែងនេះមួយទៀតទៅគឺអស់ហើយអូខេហ្នឹងហើយតើឥឡូវខ្ញុំប្រាប់ពីរបៀបដែលដាក់លេខកូដដើម្បីនឹងទទួលបាន 100,000 coin ពីកម្មវិធីហ្នឹងអូខេយើងរកលុយងាយស្រួលឯងគ្រាន់តែយើងកោកាទៅគឺយើងអាចទទួលបានលុយពីកម្មវិធីហ្នឹងយ៉ាងងាយហើយអូខេអញ្ចឹងខ្ញុំបញ្ជាក់តិចគឺកម្មវិធីហ្នឹងចាប់ពី $10ឡើងទៅគឺយើងអាចដកបានហើយអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកដល់កម្មវិធីហ្នឹងគឺនេះពុកម៉ែបងប្អូនទាំងគ្នាក្លែកមើលទៅលើទៅគឺមានសញ្ញារូបមនុស្សហើយដាក់លេខបោកអូខេចុចកន្លែងហ្នឹងទៅគឺលោតតម្រង account របស់យើងហើយអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នា complete យកនេះលេខកូដរបស់ខ្ញុំ7ខ្ទង់នេះ UN1L1S6 ហ្នឹងគឺយកមកពេញកន្លែងនេះទៅអូខេនេះចាំមើលខ្ញុំសារនេះសារលេខកូដខ្ញុំទេខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងទៅវាយតាមហ្នឹងទៅវាយតាមអសរគេហ្នឹងទៅហ្នឹងហើយ L1F6 ហ្នឹងហើយនៅពេលនេះចុច green ទៅហើយចុចពាក្យនៅខាងក្រោមនេះទៅនឹងទទួលបាននេះ100,000អឺទាំងហៅខនហៅអីអាហ្នឹងហ្នឹងហើយយើងនឹងទទួលបានប៉ុណ្ណឹងហើយអូខេអញ្ចឹងខ្ញុំប្រាប់ពីរបៀបលេងឥឡូវថយចុចថយមកហ្នឹងហើយកម្មវិធីនេះក៏តម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាកោកាតនេះវាចាប់អឺដាក់ពី $50ទៅ$1,000អូខេបើសិនយើងមានសំណាងយើងអាចត្រូវរង្វាន់ពីកម្មវិធីហ្នឹងតោះឥឡូវយើងទៅកោកាតទាំងគ្នាកោចំនួន $1,000មើលមិនដែរហ្នឹងហើយនៅក្នុងតម្រូវនៅក្នុងកោការកោកាតហ្នឹងគឺគេនេះគេដាក់ឡើងនេះគេតម្រូវធ្វើម៉េចអារូបហັບនេះគឺឲ្យបាន3អញ្ចឹងបាន3ហ្នឹងយើងនឹងទទួលបាន $1,000អូខេលើសំណាងរបស់យើងនៅទេតោះឥឡូវកោអូគឺអត់បានទេតើចេញលុតយ៉ែគឺអត់បានទេគឺយើងបានតាកាក់ហ្នឹងទេអូខេហ្នឹងហើយ
យើងបានកាក់ហ្នឹងគឺវារត់ចូលទៅក្នុងនឹងខ្លួនឯងថ្ងៃយើងចាប់ដើមកោសទៀតទៅ100ដុល្លារទៀតទៅថ្ងៃយើងចាប់ដើមកោសទៅនេះអានេះក្ហមហ្នឹង3ហ្នឹងបានយើងបាន100ដុល្លារតែ100វ៉ាន់គឺវាងាយតែបើ1ដុល្លារ2ដុល្លារវាជាអាចបានតែបើថា100ដុល្លារវ៉ាន់គឺវាកម្រវាកម្រឲ្យយើង free free ចឹងវាមែនទេអឺសំខាន់ជួនកាលវាដាក់ជួនកាលវាដាក់ចឹងគឺយើងមើលវាមិនឃើញធម្មតាវានៅក្នុងកាតចឹងគឺយើងអត់អីទេតែយើងព្យាយាមកោសវាទៅយើងនឹងទទួលបានលុយពីកម្មវិធីហ្នឹងអូខេឥឡូវកោសវាទៅនេះបើអារូបនេះបាន3គឺខ្ញុំទទួលបាន100ដុល្លារអូខេអញ្ចឹងពុកម៉ែបងប្អូនអ្នកនាងព្យាយាមកោសអស់ទៅណាអូខេខ្ញុំគ្រាន់ប្រាប់ទេនេះគឺងាយស្រួលមានអីហត់គ្នាទៅពេលបានកាក់រត់ចោលទៅក្នុងហ្នឹងហ្នឹងហើយឥឡូវចែកកន្លែង trade 3ទៅខ្ញុំទៅប្រាប់នេះខ្ញុំកោសបាន1ដុល្លារអូខេហើយចំនួនកាក់របស់ខ្ញុំប៉ុណ្ណេះហ្នឹងហើយអីកន្លែងនេះគឺកន្លែងដែលយើងលេងហ្គេមបានណាលេងហ្គេមស្អីគេខ្ញុំអត់យល់ដែរខ្ញុំអត់ចេះលេងដែរតែចុចកន្លែង trade 3ទេហើយនេះកន្លែងលុយរបស់យើងចុចកន្លែងសញ្ញាដុល្លារហ្នឹងទៅគឺយើងនេះគេឃើញដាក់ PayPal នេះអញ្ចឹងបើសិនយើងគ្រប់10ដុល្លារកន្លែងនេះគឺយើងគ្រប់គឺយើងចុចតកន្លែងនេះទៅគឺយើងអាចដកលុយបានដែរអូខេយើងដាក់តគណនី PayPal ឲ្យយើងទៅតគ្រប់នេះទៅគឺវាលោតឲ្យសាញ់អ៊ីនជីមផេផាមកយើងចូលអូខេហ្នឹងហើយខ្ញុំឥឡូវយើងកោសទៅជួនកាលវាមានពាណិជ្ជកម្មនេះតាមវាតិចទៅវា30វិនាទីដែរអូខេឥឡូវចាំតិចទៅវាជិតអស់វាសល់15វិនាទីទៀតព្រោះយើងថយកាលជួនកាលវាមានពាណិជ្ជកម្មឆ្នាំណាបាទអីទេសំខាន់គឺយើងកោសយកលុយរបស់យើងហ្នឹងហើយយើងខ្វែងទៅអូខេយើងអាចកោសបានបើចែក3យើងទទួលបាន500ដុល្លារឥឡូវយើងកោស5000វាឲ្យកោសបានលោតចឹងយើងប្រឡងវាចោលហ្នឹងតែជួនកាលវាអត់តន់គ្រប់ម៉ោងវាកោសចឹងក៏យើងអត់តន់បានណាអូគេឲ្យស្ពីងយកបន្ទុកយើងនិយាយទៅចែកកន្លែងណាកាត់ចែកកោសកន្លែងណាគឺវាអត់អីទេបើសិនជាយើងចែកកន្លែងណាកាត់គឺយើងចែកកោសឡើងកម្មវិធីមួយនឹងទៅឥឡូវសុំថយតិចទៅបើសិនជាអាសញ្ញាឡាចឡើង3គឺយើងទូបាន50ឡាអូខេយើងមានតែមួយទេអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចចូលទៅកោសកាតនៅក្នុងកម្មវិធីនឹងបានអូខេអញ្ច
ចឹងហ្នឹងហើយបើសិនជាអ្នកថ្មីមិនទាន់បានជួយ Subscribe ណាកុំភ្លេចជួយ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីរកលុយតាមរយៈ Online ជាមួយនឹង Channel KH Money Online ទាំងអស់គ្នាអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ